ជនកំពុងតែសម្រុបស្រមួរនៅហិរ៉ៃពិតទៀនសហប្រតិបត្តិការដើម្បីចូលរូបអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធនិងវិស័យឯកជនមួយចំនួនទៀតនៅកម្ពុជាឯកដំអក្យបណ្ឌិតសភាចាអូនពាន់មនីរដ្ឋអបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងការជួបសម្ដីការគូសាមនិងពិភាក្សាកាងារជាមួយនឹងឯកដំវ៉ាងវិនឯក្យរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធរណរដ្ឋប្រជាមនិតចិនប្រចាំកម្ពុជាកាលពីថ្ងៃទី8ខែតឡាឆ្នាំ2024 ឯកដំបានរំលឹកអំពីដំណាក់តំណងអររាជវង្សប្រទេសតាំងពីដែលមានចយុមកហើយនឹងជំមិតដាច់ខタイបហើយកិច្ចសហប្រតិបត្តិការរាជវង្សប្រទេសតាំងពីកម្ពុជាចិនកាន់តែករិច្ចចម្រើនធំធាត់ឡើងពលគឺពីកិច្ចសហប្រតិបត្តិការភាពជាដៃគូគ្រប់ជ្រុងជ្រោយមកជាសហគមវាសនារួមកម្ពុជាចិនហើយបច្ចុប្បន្នបានលើកដល់កម្រិតដល់កិច្ចសហប្រតិបត្តិការត្បូងពេជ្រនឹងការកសាងសហគមវាសនារួមក្នុងយុគសម័យថ្មីប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដាខ្ពស់ ឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថានៅគ្រោះឆ្នាំ2024នេះគឺជាឆ្នាំមួយដែលធ្នាក់ដឹកនាំនៃប្រទេសទាំងពីរកំណត់យកជាឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនដែលបានធ្វើសកម្មភាពជាច្រើនរួមគ្នាកន្លងមកមិត្តចិនតែងតែផ្ដល់នៅអធិភាពខ្ពស់យកចិត្តទុកដាក់កិច្ចសហប្រតិបត្តិការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជារួមមានកសាងស្ពានផ្លូវប្រព័ន្ធទារាសាស្ត្រអកេសនីនិងវិស័យសំខាន់សំខាន់ផ្សេងទៀត ជាស្ដែងការផ្ដល់ចំណួយឧបត្ថម្ភរបស់មិត្តចិនការផ្ដល់វ៉ាក់សាំងក្នុងកលតិស័ដរលម្បាក់ជំងឺ Covid-19 បានដើរតួជាបង្អែកយុទ្ធសាស្ត្ររបស់កម្ពុជាដែលអនុញ្ញាតឲ្យកម្ពុជាបង្កើតបានភាពស្មោះសហគមន៍រងមុំនិងបើកប្រទេសព្រមទាំងស្ដារសេដ្ឋកិច្ចឡើងវិញយ៉ាងចាប់រហ័សមុនគេនៅក្នុងចំណោមប្រទេសក្នុងតំបន់ ຫນຶ່ງរបឆិនគឺឆ្លើយតបទៅនឹងដំណើរការជាក់ស្ដែងរបស់កម្ពុជានឹងតាន់ពេលវេលាដោយដែលសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានប្រសិទ្ធិភាពតែងតែលើកឡើងគឺមិនត្រឹមតែរួមចំណែកខ្ពស់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាប៉ុណ្ណោះទេថែមទាំងជាការរួមចំណែកយ៉ាងសំខាន់ដល់ការការពារឯករាជ្យនិងអធិបតេយ្យភាពរបស់កម្ពុជាផងដែរ ឯកឧត្តមអគ្គបណ្ឌិតសភាចៅអូនពាន់មនីរដ្ឋបានលើកឡើងបន្ថែមថាដោយប្រទេសទាំងពីរកម្ពុជាចិនមានចក្ខុវិស័យស្រដៀងគ្នានិងរួមគ្នាកសាងសហគមន៍វិសណារួមដែលជាកម្រូរដ៏ល្អសម្រាប់ប្រទេសក្នុងតំបន់និងពិភពលោកភាគីទាំងពីរក៏បានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីជាច្រើនទៀតដោយជួយសម្របស្រួលដល់ភាគីមិត្តចិនដើម្បីកម្ពុជាអាចទទួលបាននូវហេដ្ឋារចនាសម្ព័ន្ធសហប្រតិបត្តិការជាបន្តទៀតរួមចំណែកដល់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជា ការចម្រាញ់វិទ្យុវិស័យឯកជនការចម្រាញ់កម្មណៃប្រចាំរាជកម្មរវាងប្រទេសតាំងពីក៏ដូចជាការតេកទៀនចិញ្ចចុចចិនមកទូតនានៅកម្ពុជាឲ្យកាន់តែច្រើននៅក្នុងសំណុំនោះឯកឧត្តមអាក្យរដ្ឋទូតវ៉ាំងវិនក៏បានសំដែងនៅអំណាចគុនចម្ពូឯកឧត្តមអាក្យបណ្ឌិតសភាចាឧបនាយករដ្ឋមន្ត្រីដែលបានឈៀបទៅវេលដូមីញឹកអនុញ្ញាតឲ្យឯកឧត្តមអាក្យរដ្ឋទូតចូលជួបសំដែងការគួសសម្និងបានបញ្ជាក់ថាឯកឧត្តមពិតជាមានកិត្តិយសណាដែលមានឱកាសបំពេញទូតនីតិដល់ធំថែងនិងដើម្បី និងកិច្ចសហការតំណែងតំណងល្អដែលបានបួនជ្រុំដោយគណៈដឹកនាំនៃប្រទេសចំពីកម្ពុជាចិនឲ្យសម្រាប់នៅសមត្ថផលជាផ្លែផ្កាកាន់តែច្រើនបន្ថែមទៀត